បាទសួស្តីបងជាងជាងផ្នែកសក់ដល់គ្នាហ្នឹងហើយមកតបងជាងគាត់ផ្ញើមក X7 អានេះអាជីមីជីមីនេះបងជាងផ្ញើឲ្យធ្វើមុខដែរឥឡូវចាក់ធ្វើហើយបាទធ្វើរួចហើយបាទ X7 នេះក៏បងជាងឲ្យខ្ញុំបាទធ្វើថ្មិញដែកបាទថ្មិញដែកលើក្រោមណាអានេះថ្មិញរបស់ខ្ញុំបាទ ចឹងខ្ញុំចាក់សារ៉េនឹងតួគាត់ហើយសារ៉េតួគាត់បន្ថែមខ្លះខ្លះដោយសារតួគាត់ហ្នឹងវាបាទវាចាស់ហើយបាទវាចាស់ហើយណាបាទអញ្ចឹងអឺបងជាងខាងគាត់ថាងដាក់ថ្មិញដែកទៅវាលឺសលេងវាអីបាទបងជាងធម្មតាទេបាទសលេងណាសលេងអត់មានលន់ត្រែអត់មានលន់អីទេធម្មតាទេបាទអញ្ចឹងឥឡូវខ្ញុំសាកបាទឲ្យក៏មិនបានសាកទាំងអស់ដែរសាកតែពីរដើមនេះបង្ហាញបាទ X7 មួយដើមនិងអានេះបាទដោយសារ มันអាចបង្ហាញទាំងអស់បានទេបាទឥឡូវកាត់អាពៅនេះបាទអាពៅអញ្ចឹងខ្ញុំកាត់នេះអឺខ្ញុំសាក X7 បាទសាក X7 នេះខ្ញុំអឺ ខ្ញុំអត់ពាក់តំណប់ទេបងជាងខ្ញុំអត់ពាក់តំណប់ទេណាខ្ញុំកាត់ហើយខ្ញុំខ្ញុំតម្លាក់បើនៅស្អាពៅអញ្ចឹងអឺសក់តសៃធំផ្លែដែកប្រភេទ X7 នេះវាស៊ីវាអត់ច្រាលណាវាយ ពេលដែលយើងរុញចូលទៅគឺវាបឺតវាអត់វាយចេញទេបាទធ្វើប្រភេទសេរ៉ាមិចវាស៊ីរៀងស្ទើបងជាងបាទស៊ីរៀងស្ទើនៅស្អានៅស្អាបើនៅស្អាកំសោយកំសោយកំសោយតងោឡើយហ៊ាននេះបាទឥឡូវខ្ញុំថយក្រោយខ្ញុំថយក្រោយឈប់បងជាងរុញមករុញមកបឺតបងជាងបាទរុញមកបឺតតែម្ដងបាទនេះប្រភេទថ្មិញដែកហ្នឹងវាស៊ីអញ្ចឹងណាបាទនេះនេះរុញមកគឺវាបឺតបាទ បើយកតែម្ដងមកជាងបាទនេះស៊ីស្អាតណាស៊ីស្អាតបងជាងបាទស៊ីស្អាតហើយបោសរំលិញអីគឺអញ្ចឹងខ្ញុំតឡើងតឡើងមុខបាទតឡើងមុខណាបោសរំលិញបាទបោសរំលិញហ្នឹងគឺធម្មតាទេបងជាងជាងបាទនេះបាទអញ្ចឹងវាស្រួលបាទស្រួលកែសក់កែអីគឺស្រួលហ៎បងជាងបាទនេះអញ្ចឹងបងជាងយកទៅប្រើការគឺស្រួលប្រើតែម្ដងបាទបោសមកគឺវាស៊ីម៉ត់បាទហើយប្រភេទម៉ូទ័រថ្មិញដែក X7 នេះវាស៊ី ទោះជាម៉ូទ័រយើងរៀងស្ទើកលាំងបន្តិចក៏វាស៊ីដែរបងជាងជាងបាទដោយសារផ្លែដែកនេះខ្ញុំបានចាក់ទាំងលើទាំងក្រោមបាទអញ្ចឹងផ្លែលើហ្នឹងពេលដែលសក់ចូលទៅគឺវាអត់វាយចេញទេវាបឺតបាទវាស៊ីតែម្ដងបាទបាទឥឡូវសាអាជីមីបាទជីមីបាទជីមីនេះយកមកវាអត់ដាច់ទេបាទកាត់អត់កើតទេបាទឥឡូវសាកខ្ញុំអត់ពាក់តំណប់ទេបាទបងជាងស៊ីហ៎បងជាងស៊ីហ៎ ចាំមកជាងប្រើការបានឡើងវិញបាទនេះស៊ីបាទអញ្ចឹងវាអត់មានច្រាលពេលដែលយើងរុញចូលសក់មកគឺវាបឺតបាទវាវាយវាអត់វាយចេញរុញទៅបាទរុញទៅគឺវាស៊ីតាមដងបងជាងបាទអញ្ចឹងបងជាងដែលមានតម្រូវការបាទចង់ធ្វើចឹងអីហ្នឹងអាចតំណាក់តំណងមកខ្ញុំបាទបាទអានេះម៉ូទ័រនេះសិតតបងជាងទុកគៀនជាងបាទទុកគៀនជាងប្រើអត់កើតបាទប្រើអត់ស្រួលហើយឃើញខ្ញុំផ្សព្វផ្សាយទទួលធ្វើទទួលអីហ្នឹងក៏ផ្ញើមកបាទផ្ញើមកធ្វើបាទ ចឹងអរគុណច្រើនបងជាងជាងតែងតែគ្រប់គ្រងខ្ញុំបាទហ្នឹងហើយសុខសប្បាយដល់គ្នាបាទជំរាបលាអរគុណច្រើនបាទប៉ុណ្ណឹងបានហើយបាទ។